អ្នកទាំងអស់គ្នាខ្ញុំអេលីហើយឥឡូវយើងមកបន្តសាច់រឿងរបស់យើងទៀតណានឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់សាច់រឿងរបស់យើងហ្មងណោះសាច់រឿងហ្នឹងគឺតពីភាគមុននៅពេលដែលពីរអ្នកហ្នឹងគឺគិតក្នុងចិត្តដូចគ្នាថាមិនបានគាត់ហ្នឹងអត់រត់ខ្ញុំចេញអញ្ចឹងភ្លាមភ្លាមហ្នឹងអ៊ីដែលអង្គុយចិត្តហ្នឹងហ្នឹងក៏គាត់និយាយថាអឺក្មេងៗសម័យឥឡូវពីរអ្នកបងអូនយើងហ្នឹងគឺថាអោបគ្នាមកគាត់ហ្មងដល់ពេលលឺអ៊ីហ្នឹងនិយាយអញ្ចឹងបាននាំគ្នារៀងងាកចេញពីគ្នាបន្តិចហើយមុខឡើងក្រហមហ្មងមួយមួយតែអេលីនយូហ្នឹងក៏ធ្វើជានិយាយថាអ៊ីខ្វៃហ្នឹងចង់ចាប់ឆ្មាផ្សេងអត់ហើយអ៊ីខ្វៃហ្នឹងក៏តបវិញថាអីទេចាំគាត់លេងពីចង្ងាយអូនលៀនយូយើងហ្នឹងអត់ដឹងថាត្រូវធ្វើអីក៏លេងឆ្មាប្រឡប់ភាពអៀនអីអញ្ចឹងតែអ៊ីខ្វៃយើងតាមមើលហ្នឹងក៏ឆ្ងល់ថាមិនបានមុខលៀនយូហ្នឹងក៏ហមម៉េះហើយអ៊ីខ្វៃហ្នឹងក៏គិតថាលៀនយូខ្ជូតដែរពេលដែលគាត់អៀនអញ្ចឹងគាត់ហ្នឹងចង់អោបលៀនយូម្ដងទៀតដល់ហើយនេះភ្លាមភ្លាមហ្នឹងក៏នឹកឃើញថាចេះអូមិញហ្នឹងពួកគាត់សិស្នាគ្នាខ្លាំងណាស់ត្រូវអត់តែមើលទៅលៀនយូហ្នឹងគឺអត់បានស្អប់រឿងហ្នឹងទេហើយវាអាចទៅរួចអត់ដែលលៀនយូហ្នឹងគឺចូលចិត្តគាត់ដែរហើយបងអ៊ីខយយើងហ្នឹងក៏ចាប់ផ្ដើមគិតដោយជឿជាក់លើខ្លួនឯងថាចេះបើគិតពីរឿងហ្នឹងទៅគាត់ក៏ស្អាតហើយច្រឹករកពីរបស់គាត់ក៏ល្អដែរគាត់ហ្នឹងក៏ដឹងពីរបៀបមើលថែមនុស្សជុំវិញខ្លួនផងដែរអញ្ចឹងហើយហ្នឹងវាមានហេតុផលអីដែលលៀនយូហ្នឹងអត់ចាប់អារម្មណ៍មកកាន់គាត់ទេគាត់ហ្នឹងក៏មកអង្គុយចោះចិត្តលៀនយូដែលគិតក្នុងចិត្តថាចេះទោះបីការគិតរបស់គាត់ហ្នឹងស្ដាប់ទៅគាត់ជាមនុស្សដែលជឿជាក់លើខ្លួនឯងក៏ដោយប៉ុន្តែបើសិនជាលៀនយូចូលចិត្តគាត់ពិតមែននៅធ្វើម៉េចទៅហើយបានមកនិយាយជាមួយលៀនយូថាឲ្យញ៉ាំអីសិនទៅចាំលេងជាមួយឆ្មាទៀតហើយអូននេះបានបងបារម្ភអញ្ចឹងគឺថាមុខឡើងក្រហមហ្មងហើយអ៊ីខហ្នឹងក៏ចាប់ផ្ដើមគិតថាតើគាត់ហ្នឹងគួរតែសួរលៀនយូអត់ហើយគាត់ហ្នឹងក៏ចាប់ផ្ដើមនិយាយថានិយាយស្មោះត្រង់ទៅលៀនយូគាត់មានរឿងចង់សួរតើលៀនយូហ្នឹងមានមនុស្សដែលគាត់ចូលចិត្តអត់គ្រាន់តែអូនលៀនយូលឺហើយហ្នឹងគឺថាឆ្លក់កាហ្វេយកហ្មងហើយមុខឡើងក្រហមហើយអូនលៀនយូហ្នឹងគឺសួរទាំងភ័យហ្មងថាមិនបានអ៊ីខ្វៃហ្នឹងសួរគាត់អញ្ចឹងហើយអ៊ីខ្វៃហ្នឹងក៏និយាយទៅថាគាត់គ្រាន់តែឆ្ងល់ហ្នឹងហើយអូនលៀនយូហ្នឹងក៏ទាំងភ័យហ្មងថាតិចអ៊ីខ្វៃហ្នឹងដឹងថាគាត់ចូលចិត្តអ៊ីខ្វៃទៅបងអ៊ីខ្វៃដែលចាប់ស្ដាប់ចម្លើយនេះក៏គាត់ថាអូយមិនបានជាលៀនយូហ្នឹងមានប្រតិកម្មបែបហ្នឹងហើយបានលៀនយូយើងហ្នឹងនិយាយថាគាត់ហ្នឹងគឺមានមនុស្សដែលគាត់ចូលចិត្តហើយនិយាយទាំងអៀនហ្មងហើយគ្រាន់តែអ៊ីខ្វៃលឺមើលអ៊ីខ្វៃធ្វើមុខអស់ឡៃនឹងខ្ញុំសើចម៉េះហើយអ៊ីខ្វៃហ្នឹងគឺបានគិតរួចចិត្តថាចែកគាត់ដឹងហើយថាលៀនយូហ្នឹងដឹងតែចូលចិត្តណាគេម្នាក់ហ្មងតើវាអាចទៅរួចអត់ដែលលៀនយូហ្នឹងចូលចិត្តគាត់ក៏គិតមកបែបទៀតថាអត់ទេប្រហែលជាលៀនយូហ្នឹងចូលចិត្តណាគេផ្សេងមកទៅគេអ្នកផ្សេងមែនតើលៀនយូហ្នឹងចូលចិត្តអ្នកផ្សេងមែនហើយគ្រាន់តែគិតអញ្ចឹងភ្លាមហ្នឹងគឺថាអារម្មណ៍អត់ល្អភ្លាមភ្លាមហ្មងហើយគិតក្នុងចិត្តទាំងមួកម៉ែថាអាចចង្រៃម្នាក់ហ្នឹងគឺជាណាគេហើយអូនលៀនយូដែលអង្គុយចិត្តហ្នឹងក៏ចាប់ផ្ដើមគិតមកថាតើអ៊ីខ្វៃដឹងអត់សារតែគាត់អត់ដែរប្រាប់រឿងហ្នឹងទៅណាគេពីមុនមកទេហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមនិយាយថាចោះអ៊ីខ្វៃវិញតើអ៊ីខ្វៃហ្នឹងមានមនុស្សដែលគាត់ចូលចិត្តអត់បងអញ្ចឹងហើយហ្នឹងក៏ចាប់ផ្ដើមគិតថាអ៊ីខ្វៃធ្លាប់ប្រាប់គាត់ថាអ៊ីខ្វៃហ្នឹងគឺអត់ចាប់អារម្មណ៍ទៅលើរឿងស្នេហាពីមុនមកទេអញ្ចឹងហើយអ៊ីខ្វៃប្រកាសជាអត់មានណាគេដែលគាត់ចូលចិត្តឯងមកទៅហើយបងអ៊ីខ្វៃហ្នឹងក៏ចាប់ផ្ដើមគិតថាចាបើគាត់និយាយថាគាត់ចូលចិត្តណាគេម្នាក់តើលៀនយូមានអារម្មណ៍មិនទៅណោះក៏អញ្ចឹងហើយហ្នឹងក៏និយាយថាគាត់មានអូនលៀនយូលឺហើយហ្នឹងគឺថាគេយ៉ាងមករំពេចហ្នឹងហ្មងក៏ចាប់ផ្ដើមគិតទាំងអន់ចិត្តថាអ៊ីខ្វៃហ្នឹងមានមនុស្សដែលគាត់ចូលចិត្តឯមែនបាទលៀនយូនិយាយមកកាន់បងថាអូគាត់ដឹងហើយអ៊ីខ្វៃឃើញអូនធ្វើមកអញ្ចឹងហ្នឹងក៏គិតក្នុងចិត្តថាចាមិនបានលៀនយូហ្នឹងលឺចម្លើយរបស់គាត់ហើយអត់សប្បាយចិត្តភ្លាមភ្លាមអញ្ចឹងអ៊ីខ្វៃហ្នឹងក៏ចាប់ផ្ដើមនិយាយថាចាបើគាត់ចូលចិត្តណាគេម្នាក់តើលៀនយូគិតម៉េចហើយអូនលៀនយូលឺហើយហ្នឹងឡើងឆ្ងល់ហ្មងហើយក៏សួរថាមានន័យថាម៉េចហើយអ៊ីខ្វៃហ្នឹងក៏និយាយថាឥឡូវធ្វើពុតថាគាត់ហ្នឹងមានមនុស្សដែលគាត់ចូលចិត្តតើលៀនយូហ្នឹងគិតម៉េចអូនលៀនយូលឺហើយហ្នឹងក៏គិតថាអញ្ចឹងវាគ្រាន់តែជាការសម័យទេមែនហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមគិតមកបន្ថែមថាវាគ្មានផ្លូវដែលមនុស្សដែលអ៊ីខ្វៃចូលចិត្តហ្នឹងគឺអត់ចូលចិត្តមកកាន់អ៊ីខ្វៃវិញទេដែលអ៊ីខ្វៃហ្នឹងស្អាតក៏ស្អាតសង្ហាក៏សង្ហាហើយអស់ចាអញ្ចឹងហ្នឹងហើយពួកគេប្រកាសជាស្រឡាញ់គ្នាទៅវិញទៅមកហើយត្រូវអត់តែគិតអញ្ចឹងហើយហ្នឹងដៃរៀងញ័របន្តិចដែរហ្នឹងខ្លាចបងស្រឡាញ់អ្នកផ្សេងហ៎អ៊ីខ្វៃហ្នឹងក៏ចាប់ផ្ដើមនិយាយញ៉ាំមកកាន់អូនថាមិនមែនលៀនយូមានរឿងអីមែនលៀនយូហ្នឹងអត់ចង់ឲ្យគាត់ចូលចិត្តណាគេផ្សេងមែនអូនលៀនយូលឺហើយហ្នឹងគឺថាអៀនភ្លាមភ្លាមហើយឡើងកាងអត់ដឹងនិយាយថាម៉េចហ្មងដោយសារតែបងនិយាយត្រូវចំណុចហើយដល់ពេលឃើញអូនអញ្ចឹងហ្នឹងអ៊ីខ្វៃក៏គិតថាចើអូយប្រហែលជាគាត់ហ្នឹងញាស់លៀនយូខ្លាំងពេកឯងមើលទៅហើយភ្លាមភ្លាមហ្នឹងលៀនយូក៏និយាយថាអ៊ីខ្វៃនិយាយត្រូវអីដែលអ៊ីខ្វៃលឺហើយហ្នឹងគ្នារៀងភ្ញាក់បន្តិចដែរហើយលៀនយូយើងហ្នឹងក៏និយាយបន្ថែមថាគាត់ពិតជាអត់ចង់ឲ្យអ៊ីខ្វៃហ្នឹងទៅស្រឡាញ់ណាគេផ្សេងមែនបងអង្គុយស្ដាប់អូននិយាយនេះវិញគឺថាអារម្មណ៍ហោះហើរទៅលើវេហាបាត់ហើយហើយក៏ចាប់ផ្ដើមគិតទាំងអៀនថាចាអីគេលៀនយូនិយាយគេមិញតើពាក្យទាំងអស់ហ្នឹងគឺអាចរាប់បានជាការសារភាពស្នេហ៍អត់ហើយគ្រាន់តែគិតអញ្ចឹងហើយមកគ្នាធ្វើមុខអូយហត់ហ្មងហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមនិយាយមកថាបើសិនជាអ៊ីខ្វៃមានសង្ស សារអ៊ីខយហ្នឹងគឺប្រកាសជានៅជាមួយសង្សារគាត់រហូតហើយហើយអ៊ីខយហ្នឹងគឺអត់សូវបានចេញទៅក្រៅជាមួយនឹងពួកគាត់ទៀតទេហើយអ៊ីខយលឺអូននិយាយចឹងហើយណាក៏គិតថាអញ្ចឹងគាត់ដឹងហើយថាលៀនយូប្រកាសជានិយាយអញ្ចឹងហើយអ៊ីខយហ្នឹងក៏តបទៅវិញទៅថាចំពោះលៀនយូបើសិនជាលៀនយូមានសង្សារលៀនយូប្រកាសជាអញ្ចឹងដែរហើយអូនលៀនយូហ្នឹងក៏តបវិញទៅថាគាត់អត់ចង់មានស្នេហាទេបងណែលឺអញ្ចឹងហ្នឹងគឺថាភ្ញាក់ហ្មងហើយក៏និយាយថាមិនបានអត់ចឹងហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមគិតថាអញ្ចឹងដោយសារតែមនុស្សគាត់ចូលចិត្តហ្នឹងគឺជាមិត្តភក្តិជិតស្និទ្ធរបស់គាត់ហើយពួកគាត់ទាំងពីរនាក់ក៏ជាមនុស្សប្រុសដូចគ្នាផងដែរហើយវាគ្មានផ្លូវទេដែលអ៊ីខ្វយហ្នឹងនឹងព្រមទទួលយកអារម្មណ៍របស់គាត់ហើយលៀនយូរបស់យើងហ្នឹងគឺអត់បានតបទេក៏ទាញយើងកែវកាហ្វេយកមកផឹកអញ្ចឹងហើយអ៊ីខ្វយហ្នឹងឆ្ងល់មែនតើថាមិនបានលៀនយូហ្នឹងអត់និយាយអីអញ្ចឹងតើគាត់ហ្នឹងនៅមានឱកាសជាមួយនឹងរឿងហ្នឹងទៀតអត់ហើយអ៊ីខ្វយហ្នឹងក៏គិតបន្ថែមទៀតថាតើគាត់គិតខុសអត់ថាលៀនយូហ្នឹងចូលចិត្តអ្នកផ្សេងដែលមិនមែនជាគាត់គាត់តែគិតថាអូនចូលចិត្តអ្នកផ្សេងភ្លាមគឺថាអារម្មណ៍អត់ល្អមករំពេចហ្នឹងហ្មងហើយអ៊ីខ្វយហ្នឹងក៏ចាប់ផ្ដើមនិយាយមកថាគាត់ហ្នឹងក៏អត់ចង់មានស្នេហាជាមួយនឹងអ្នកគេផ្សេងដែរតែអូនលៀនយូលឺហើយហ្នឹងគ្នារៀងកាំងតិចដែរហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមសួរទៅថាហេតុអីមែនអ៊ីខ្វយហ្នឹងគឺអត់បានតបទេដែលគេក្នុងចិត្តថាគាត់ហ្នឹងគឺចង់មានតំណែងតែជាមួយនឹងលៀនយូម្នាក់គាត់ភ្លាមភ្លាមហ្នឹងអាម៉ែវហ្នឹងគឺអត់ដឹងមកពីណាទេក៏ហក់មកហើលៀនយូហើយធ្វើឲ្យកាហ្វេហ្នឹងគឺកពុបលើអាគាត់គ្រាន់តែបងអ៊ីខ្វយឃើញអញ្ចឹងណាក៏ស្រែកមកហ្មងថាអើយអាវលៀនយូប្រឡាក់អស់ហើយនោះហើយរឿងហ្នឹងក៏កាត់ចូលមកដមរបស់លៀនយូម្ដងហើយយើងក៏ឃើញអ៊ីខ្វយហ្នឹងបានប្រាប់ឲ្យលៀនយូហ្នឹងទៅដកអាវឲ្យលឿនលឿនទៅតែទុកយូរហ្នឹងប្រយ័ត្នបោកអត់ជ្រះហើយអ៊ីខ្វយហ្នឹងក៏និយាយថាឥឡូវហ្នឹងគាត់ចេញទៅមុនហើយអ៊ីខ្វយរបស់យើងហ្នឹងក៏ដល់ដង្ហើមធំដែលគិតថាការ date ថ្ងៃហ្នឹងគឺមានអារម្មណ៍ថាអត់សូវសប្បាយសោះដោយសារតែពួកគាត់ហ្នឹងគឺអត់មានបានទៅកន្លែងណាទៀតទេភ្លាមភ្លាមហ្នឹងដែរហ្នឹងលៀនយូក៏ចាប់ទាញអាវរបស់អ៊ីខ្វយជាប់ដល់និយាយថាអ៊ីខ្វយចាំតិចហើយអ៊ីខ្វយហ្នឹងក៏សួរអូនទៅថាមានរឿងអីមែនតែអូនលៀនយូយើងហ្នឹងគ្នាឡើងទៅតាក់ហ្មងដែលគេក្នុងចិត្តថាគាត់អត់ចង់ឲ្យអ៊ីខ្វយហ្នឹងទៅលឿនអញ្ចឹងទេហើយលៀនយូហ្នឹងក៏និយាយទៅថាវានៅមានពេលច្រើនទៀតតើអ៊ីខ្វយហ្នឹងចង់នៅមើលរឿងមួយគាត់អត់ហើយអ៊ីខ្វយរបស់យើងហ្នឹងក៏អត់ប្រកែកដែរដែលចូលមកក្នុងផ្ទះអូនអញ្ចឹងដែលលៀនយូហ្នឹងគាត់បាននិយាយថាឲ្យអ៊ីខ្វយហ្នឹងធ្វើខ្លួនឲ្យសប្បាយដូចនៅក្នុងផ្ទះខ្លួនឯងទៅគាត់ហ្នឹងនឹងរកទៅដាក់ត្រាំកៅអៅហ្នឹងចោលសិនហើយគាត់ហ្នឹងក៏រកមួយទឹកដែរដែលអ៊ីខ្វយហ្នឹងក៏និយាយថាអត់អីទេតាមសម្រួលទៅហើយកុំបញ្ញាពេកអូនលៀនយូយើងហ្នឹងខ្ជូតមែនតើគ្រាន់តែបងដើរចូលផ្ទះភ្លាមមកក៏ទៅដកយួនអាបិទនៅអញ្ចឹងហ្នឹងចេញហើយពេលដែលលៀនយូចូលក្នុងបន្ទប់ទឹកបាត់ហ្នឹងអ៊ីខ្វយគ្នាឡើងអៀនហ្មងក៏ចាប់ផ្ដើមគិតថាឥឡូវហ្នឹងលៀនយូចូលមួយទឹកបាត់ហើយហើយនៅក្នុងបន្ទប់ហ្នឹងគឺមានតែគាត់ពីរនាក់ហ្នឹងទេហើយថែមទាំងមានពូកមានអីនៅក្នុងហ្នឹងទៀតគឺគាត់ថាចេះអូយគាត់ពងគាត់អីគេហ្នឹងគ្រាន់តែគិតថាគាត់ហ្នឹងចេញមកក្រៅជាមួយនឹងមិត្តភក្តិធម្មតាទៅបានហើយហើយភ្លាមភ្លាមហ្នឹងក៏លឺសលេងបាក់ទ្វារបន្ទប់ទឹកចឹងដែលអ៊ីខ្វហ្នឹងក៏ងាកមកមើលទៅអូនលៀនយូហ្នឹងចេញមកទាំងដោះអាវហ្មងដែលនិយាយថាគាត់ភ្លេចយកកៅអៅគេយករបស់គាត់មើលអូនហើយហ្នឹងក៏គិតក្នុងចិត្តថាចេះហើយនៅក្នុងកលៈទេសៈបែបហ្នឹងតើគាត់ពិតជាអាចទប់បារម្ភរបស់ខ្លួនឯងបានមែនអត់ហើយក៏កាត់មកអ៊ីខ្វនៅពេលដែលគាត់ហ្នឹងកំពុងតែអង្គុយហឺហឺនៅឆ្ងល់ថាពួកគាត់ហ្នឹងគួរតែមើលរឿងអីគេហើយក៏គិតបន្ថែមថាតើលៀនយូហ្នឹងចូលចិត្តមើលរឿងបែបម៉េចទៅហើយភ្លាមភ្លាមនឹងដែរហ្នឹងលៀនយូក៏ដើរចេញមកដែលអ៊ីខ្វហ្នឹងក៏សួរថាលៀនយូចង់មើលរឿងអីគេហើយអូនលៀនយូហ្នឹងក៏និយាយថាគាត់អត់អីទេគាត់មើលរឿងអីក៏បានដែរអត់តែអ៊ីខ្វហ្នឹងចង់មើលហើយបងអ៊ីខ្វយើងណាគឺថាមើលអូនឡើងផ្លឹកមកដែលគិតថាលៀនយូខ្ជូដល់ហើយពេលដែលពាក់អាវគេយំអញ្ចឹងទៅហើយអូនលៀនយូហ្នឹងក៏ឡើងមកអង្គុយលើពូកដែលអ៊ីខ្វហ្នឹងគាត់និយាយថាអញ្ចឹងហើយរឿងដែលមើលថ្ងៃហ្នឹងគាត់ចេះតែរើរើហើយណាហើយភ្លាមភ្លាមនឹងដែរអត់ដឹងលៀនយូគាត់អីទេគាត់ទៅប្រឡេះលាវអាវចេញដែលបងអ៊ីខ្វឃើញហើយហ្នឹងឡើងស្រែកទាំងអៀនហ្មងថាលៀនយូធ្វើអីគេហ្នឹងបានលៀនយូហ្នឹងទៅប្រឡេះលាវអាវអញ្ចឹងអូនលៀនយូហ្នឹងក៏តវិញទៅថាគាត់រើលៀបលេបដល់សំណើហ្មងហើយបងអ៊ីខ្វហ្នឹងគឺថាតបទាំងងាកមុខចេញហ្មងនិយាយថាអូអញ្ចឹងទេមែនហើយក៏គិតមកថាអូយមិញហ្នឹងគាត់ខំតែភ័យស្មានតាលៀនយូហ្នឹងចង់ធ្វើអីតាហើយក៏ចាប់ផ្ដើមនឹកឃើញថាចាអូនឹងវាគឺជាឱកាសល្អហើយដែលពួកគាត់ហ្នឹងគឺគួរតែស្និទ្ធស្នាលគ្នាហើយអ៊ីខ្វហ្នឹងក៏ចាប់ផ្ដើមនិយាយមកកាន់អូនថាលៀនយូចាំគាត់លាបពីក្រោយឲ្យយូហ្នឹងប្រហែលជាពិបាកលាបពីក្រោយខ្នងហើយអញ្ចឹងហើយចាំគាត់លាបឲ្យអូនហ្នឹងក៏ OK ព្រមបាយខ្នងឲ្យបងអញ្ចឹងណាអូយពីក្រោយឡើយលៀនយូដែលបងអ៊ីខ្វលាបបដាហ្នឹងក៏កាត់បដាថាលៀនយូហ្នឹងគឺអត់បានប្រកែកជាមួយគាត់ទេហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមគិតថាអ៊ីខ្វហ្នឹងមនុស្សល្អមែនតើហ្មងគាត់ពិតជាចូលចិត្តជួយទៅកាន់អ្នកដទៃមែនតើហើយបងហ្នឹងក៏ចាប់ផ្ដើមលាបឲ្យហើយមើលទឹកមុខរបស់លៀនយូហើយអូនលៀនយូហ្នឹងក៏ចាប់ផ្ដើមគិតថាចាអូយលេហ្នឹងត្រជាក់មែនតើហើយវាមានអារម្មណ៍ប្រសើរទៀតនៅពេលដែលមានណាគេម្នាក់ហ្នឹងលាបឲ្យគាត់អញ្ចឹងហើយអ៊ីខ្វហ្នឹងក៏លាបឲ្យអូនពេញខ្នងហ្នឹងអញ្ចឹងទៅនិយាយទៅពីអ្នកនេះមានចំហាយតិចតិចឯនេះហើយគេឡើងអៀនគ្នាទៅវិញទៅមកហ្មងដែលអ៊ីខ្វគិតថាស្បែករបស់លៀនយូហ្នឹងឡើងតន់ហើយក៏លូកដៃយកទៅលាបនៅចង្កេះគេណែហើយមើលអូនលៀនយូអូយទង្វើគេនឹងលៀនយូហើយអូនលៀនយូហ្នឹងក៏និយាយថាអ៊ីខ្វកន្លែងហ្នឹងអសើបហើយបងហ្នឹងក៏និយាយថាអញ្ចឹងចាំគាត់ទៅលាបកន្លែងផ្សេងអញ្ចឹងហើយបងអ៊ីខ្វហ្នឹងក៏អោនមកចិត្តអូនដែរនិយាយថាតើលៀនយូហ្នឹងចង់គេងចោះអត់បើលៀនយូគេងចោះអញ្ចឹងទៅប្រហែលជាងាយស្រួលក្នុងការលាបជាងហមមើលទៅហើយអូនលៀនយូហ្នឹងក៏ព្រមគេងចោះហើយក៏សួរបងអ៊ីខ្វថាគេអញ្ចឹងត្រូវអត់អ៊ីខ្វហ្នឹងក៏តបទៅវិញទៅថាគេអញ្ចឹងត្រូវហើយហើយគាត់ក៏គិតក្នុងចិត្តថាលៀនយូហ្នឹង គឺពិតជាធ្វើអីតាមដែលគាត់ប្រាប់មែនហើយដល់ពេលបានអូនស្ដាប់តាមអញ្ចឹងអ៊ីខ្វាយយើងឡើងអៀនហ្មងហើយអ៊ីខ្វាយហ្នឹងក៏និយាយថាគាត់លាបពីខាងក្រោយហើយតើលៀនយូហ្នឹងចង់ឲ្យគាត់លាបពីខាងមុខឲ្យអត់អូនរបស់យើងហ្នឹងក៏បែរមុខមកដែលនិយាយថា OK អញ្ចឹងណាហើយក៏គិតក្នុងចិត្តថាគាត់ហ្នឹងគឺខំគិតថាអ៊ីខ្វាយហ្នឹងជួយលាបគាត់តែខាងក្រោយទេប៉ុន្តែគាត់អត់គិតថាអ៊ីខ្វាយហ្នឹងនឹងជួយលាបពីមុខគាត់ដែរអញ្ចឹងគាត់ពិតជាមានអារម្មណ៍អៀនទៅកាន់អ៊ីខ្វាយខ្លាំងមែនតើហ្មងហើយអ៊ីខ្វាយបានឃើញអូនបែរមកអញ្ចឹងគេឡើងអៀនហ្មងអានេះបានសំជាសុភាពបរិបពិតពិតហើយអ៊ីខ្វាយហ្នឹងក៏ជួយលាបឲ្យអូនអញ្ចឹងប៉ុន្តែក៏មើលអូនធ្វើអើយពីណាគេធំបានហើយអ៊ីខ្វាយហ្នឹងក៏ចាប់ដើមគិតថាគាត់មានអារម្មណ៍ថាអត់សូវល្អទេនៅពេលដែលគាត់ធ្វើអញ្ចឹងគាត់តែអញ្ចឹងទេប៉ុន្តែយកដៃទៅប៉ះនីនីអូនណែហើយអូនលីនយូយើងហ្នឹងឡើងស្រែកចេញមកហ្មងហើយក៏និយាយដាក់បងថាអ៊ីខយចាំតិចកន្លែងហ្នឹងគាត់អាសើខ្លាំងហើយអ៊ីខយឃើញអូនធ្វើមកអញ្ចឹងពីណាគេធំបានលោកនិយាយទៅអ៊ីខយគ្នាខំពងទប់ណាប៉ុន្តែឃើញអូនលីនយូធ្វើអញ្ចឹងពីណាគេធំបានហើយអ៊ីខយហ្នឹងក៏ទៅធប់លើអូនដែលនិយាយថាលីនយូបើសិនជាមានអ្នកផ្សេងលាបលេដោយដែលគាត់ហ្នឹងលាបឲ្យលីនយូអញ្ចឹងដែរតើលីនយូហ្នឹងនឹងអត់បដិសេធជាមួយនឹងពួកគេអញ្ចឹងដែរមែនដែលនិយាយហើយហ្នឹងអោនមុខមកឡើងចិត្តអូនហ្មងហើយអូនលីនយូហ្នឹងឡើងឆ្ងល់ថាមិនបានអ៊ីខយសួរគាត់អញ្ចឹងហើយអូនលីនយូហ្នឹងក៏និយាយទៅថាអត់ទេដោយសារតែវាហ្នឹងគឺជាអ៊ីខយអញ្ចឹងហើយបងគាត់អត់ប្រកែកជាមួយនឹងអ៊ីខយតែបងលឺហើយហ្នឹងរៀងភាំងមួយពាក្យសម្ដីអូនតិចដែរហ្នឹងហើយអូនលីនយូយើងហ្នឹងនិយាយហើយឡើងអៀនឡើងងាកមុខចាញ់ហ្មងដែលគិតថាវាស្ដាប់ទៅរៀងចម្លែកហើយអ៊ីខយហ្នឹងក៏ចាប់ផ្ដើមនិយាយមកថាអញ្ចឹងគាត់ធ្វើអីក៏បានដែរមែនលីនយូនឹងអត់បដិសេធមួយគាត់ទេមែនតើមកពីហេតុអីមែនដោយសារតែគាត់ហ្នឹងជាមិត្តភក្តិរបស់លីនយូមែនមិនថាពួកយើងសស្នាគ្នាដល់ថ្នាក់ណាក៏ដោយតើលីនយូនឹងអត់អីជាមួយនឹងវាទេមែនក៏ចាប់មុខអូនដែលអោនមកឡើងចិត្តហ្មងដល់និយាយថាលីនយូតើលីនយូធ្លាប់គាត់អត់ថាលីនយូឯងហ្នឹងប្រកាសជាមានអារម្មណ៍ពិសេសមកកាន់គាត់ហើយហើយភាពរបស់យើងក៏កាត់ចប់ត្រឹមតែប៉ុណ្ណេះដូចគ្នាចាចង់ដឹងថាគេសារភាពគ្នាបានសម្រេចអត់មានតែចាំមើលភាគក្រោយទេចឹងហើយអរគុណអ្នកនរគ្នាច្រើនចាំជួបគ្នានៅវីដេអូក្រោយ bye bye.